សម្ញៃសាច់ដុំមិនមើលមៀតចិនទ្រាំមិនបានធ្វើសម្ពយុទ្ធយោធាក្របពិតឆ្លើយតបចំពោះសម្ពយុទ្ធយោធារបស់តៃវ៉ាន់យោធារបស់ប្រទេសចិនបានធ្វើសម្ពយុទ្ធបាញ់ក្របពិតរយៈចម្ងាយឆ្ងាយនៅសមុទ្រចិនខាងកើតនៅព្រឹកថ្ងៃពុធនេះដើម្បីឆ្លើយតបទៅនឹងកោះតៃវ៉ាន់ដែលទើបនឹងធ្វើសម្ពយុទ្ធបង្អួតសមត្ថភាពយោធារបស់ខ្លួនរួចប្រភពពីសារព័ត៌មាន Reuters បានបន្តថាសម្ពយុទ្ធរបស់ចិនបានផ្ដោតលើការវាយប្រហារលើគោលដៅរួមមានដូចជាកំពង់ផែនិងរោងចក្រផលិតថាមពលប៉ុន្តែមិនបានបញ្ជាក់ពីទីតាំងជាក់លាក់នោះទេសម្ពយុទ្ធទាំងនេះបានធ្វើឡើងបន្ទាប់ពីចិនបានស្ដីបន្ទោសខ្លាំងឡើងទៅលើប្រធានាធិបតីតៃវ៉ាន់លោកឡៃជីងតេដែលថែមទាំងបានហៅលោកថាជាដង្កូវក្នុងសាច់ទៀតផងម្យ៉ាងវិញទៀតសម្ពយុទ្ធបាញ់ក្របពិតនេះគឺបន្ទាប់ពីដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការពារជាតិអាមេរិកលោក Pete Hegseth មកកាន់តំបន់អាស៊ីដោយពេលនោះលោកបានរិះគន់ចំទៅលើរដ្ឋាភិបាលទីក្រុងប៉េកាំងជាមួយគ្នានេះដែរប្រធានាធិបតីតៃវ៉ាន់លោកឡៃបានច្រានចោលការអះអាងរបស់ទីក្រុងប៉េកាំងដែលថាតៃវ៉ាន់ជាផ្នែករបស់ចិនហើយទទូចថាមានតែប្រជាជនដែនកោះនេះប៉ុណ្ណោះដែលអាចកំណត់វាសនាតៃវ៉ាន់បានគឺបញ្ជាក់ថាសម្ពយុទ្ធយោធារបស់ចិននេះគឺជាផ្នែកមួយនៃសម្ពយុទ្ធហៅថា Strait Thunder 2025A ដែលក្នុងការវឹកហាត់នេះកងកម្លាំងជើងគោករបស់ប្រទេសចិនបានធ្វើការបាញ់សាក់ល្បងក្របពិតដើម្បីបង្ហាញសាច់ដុំដាក់តៃវ៉ាន់ទន្ទឹមគ្នានេះក្រសួងការពារជាតិតៃវ៉ាន់បានរាយការណ៍ថានាវាចម្បាំងចិនជាង10គ្រឿងកំពុងតែស្ថិតនៅក្នុងតំបន់ឆ្លើយតបរបស់តៃវ៉ាន់ហើយ